វីស្តែងតែរើបានលុយ100នៅមុខផ្ទះមានខ្សែក្រហមថ្ងៃនេះគាត់ប្រាប់រឿងនេះទៅយាយចៅចិត្តខាងយាយនោះមិនលោក៏ចាំយាមមុខផ្ទះរើបានលុយ 1.000 ពិតមែនធ្វើឲ្យគាត់រីករាយមិនស្មានដល់ថ្ងៃបន្ទាប់យាយចៅស្លាប់ចេញដោយចម្លែកវីសភ្ញាក់ចេញទៅភ្ញាក់ផ្អើលឃើញមុខផ្ទះមានលុយ10000គាត់យកលុយសួរអ្នកចិត្តខាងថាតាលុយគេកូនយាយចៅប្រាប់វីសថាមិនមែនលុយគេទេម្ដាយគាត់ស្លាប់ព្រោះរើសលុយបាត់បង់ជីវិតតែប្រពន្ធគាត់ស្ទាក់ស្ទើរព្រោះលុយ10000បើកស្រោមចង់ស្លាប់ចង់ដូចម៉ែទេដូចគ្នាអីចឹងម៉ែរើសយកម្សិលមួយនៅមុខផ្ទះគេរើសបានយកមកវិញមិនបានទេដឹងអត់គាត់ខ្លាចក៏ប្រញាប់រកបងស្រីឆៃយុនក្រោយស្ដាប់សៀវហ្វូឆៃយុនដឹងថាលុយចុងខ្សែក្រហមគឺជាលុយទិញអាយុជីវិតគេចង់ពន្យាជីវិតសម្រាប់អ្នកចិត្តស្លាប់ទិញជីវិតអ្នកអភ័ព្វគេដោយលុយយហើយសៀវហ្វូភ័យខ្លាំងណាស់ក៏សួរលុយនេះកាន់តែកើនចៃយុននិយាយការពិត3ដងដំបូង100គ្រាន់តែលបងបើគេតាមខ្លំមើលទទួលវាបញ្ជាក់កើតកិច្ចសន្យាបន្ទាប់មក1000 11000សែនទៅរហូតដល់អ្នកមានកិច្ចសន្យាចាយលុយជីវិតដឹងដល់ទីអសានសៀវហ្វូភ័យសួរពីវិធីបំបត្តិចៃយុនប្រាប់ហាមសៀវហ្វូចាយកុំចាយលុយនេះឲ្យដាក់លុយក្រោមគ្រែអាចជួយសង្គ្រោះជីវិតបានសៀវហ្វូអស់សង្ឃឹមត្រឡប់ដល់ផ្ទះថ្ងៃបន្ទាប់ក៏នៅឃើញលុយនៅមាត់ទ្វារភ័យប្រញាប់យកលុយដាក់ក្រោមគ្រែរួចប្រញាប់ទៅរកបងស្រីឆៃយុនតែឃើញផ្ទះគ្មានមនុស្សនៅពេលសៀវហ្វូច្របូកច្របល់អ្នកចិត្តខាងល្អប្រាប់សៀវហ្វូថាម្សិលមិញបងឆៃយុនជួគ្រោះថ្នាក់ឡាននៅពេទ្យហើយក៏ភ្លាមរត់មកដល់ពេទ្យប្រាប់រឿងថ្ងៃនេះគាត់ប្រាប់អស់ហើយបងឆៃយុនប្រាប់ឲ្យប្រយ័ត្នប្រហែលពួកគេចាប់ផ្ដើមវីប្រហារធ្វើឲ្យសៀវហ្វូខ្លាចមិនហ៊ានទៅផ្ទះចង់នៅជាមួយបងឆៃយុនលើក្រែពេទ្យជាមួយគ្នាសៀវហួគិតតាមឆៃយុនអាចសង្គ្រោះជីវិតគាត់គាត់ដេកលើក្រែពេទ្យបើកភ្នែកឡើងដល់ផ្ទះវិញមានក្រណាត់គិតថានៅពេទ្យក៏ប្រញាប់ទៅឆែកមើលកាមេរ៉ាសុវត្ថិភាពរកអ្នកបង្កចេញទៅភ្លាមជួបឆៃយុនម្សិលមិញគួរទៅទិញអាហារពេលព្រឹកតែគាត់បាត់មិនមកវិញទៅនាងមកមើលថាមានរឿងអ្វីនាងក៏ដឹងរឿងចម្លែកនាងចង់ចូលមើលមានវិធីបំបត្តិទេតែពេលពួកគេចូលផ្ទះឬសូគោះទ្វារចាង បីមកថាប់គេស្អុយខ្ពើមធ្វើសុទ្ធស្រស់បានទេបានស្រួលម្លេះអូនឲ្យខ្ញុំកុហកទេខ្ញុំគ្រាន់តែចង់ញ៉ាំសុទ្ធប្រៃសុទ្ធប្រៃចាំងពៃបងឆៃយុនខ្ញុំមិនអីទេបើខ្ញុំមិននិយាយលេខ35ឡាវលាវអាចចាប់ស្ត្រីនោះសង្កត់ទេដេកហើយចាំងពៃមិនពាក់ព័ន្ធទេសងជីវិតខ្ញុំមកអាចាស់បើឯងមិនរើសលុយម៉េចស្លាប់ទៅវិញមិនគួរជឿលាក់ខ្លួនទៅបងបិចហើយចិត្តត្រូវស្រីនោះចាប់សង្កត់ហើយអរគុណអើនាងតៃលឺស៊ីនាងនឹងមិនលេចមុខទៀតទេនាងដេញឯងទៅផ្ទះប្រាគេសម្លាប់គ្រាន់តែមិនចង់ដេអ៊ីនគូយប់មិញចាំងពៃត្រឡប់ផ្ទះគ្មានរឿងឯងយកម៉ៅហ៊ូសម្លាប់មនុស្សលើកក្បាលវីបំបាក់ទៅហេតុអ្វីប្រើកម្លាំងខ្លាំងមិនដឹងឯលើឃើញដេលឺស៊ីប៉ុន្តែសំណាងល្អអាចតាមរករឿងបានតាមរករឿងលក្ខខណ្ឌចូលដេលឺស៊ីតឹងរឹងណាស់សំខាន់គឺមុខអាក្រក់គិតមើលឯងបានធ្វើបាបអ្នកមុខអាក្រក់ទេមិនហ៊ានខ្ញុំយ៉ានកៅសាំនឹងភាពអាក្រក់ម្យ៉ាងវិញខ្ញុំមិនល្ងងទេធ្វើបាបគេខ្ញុំកាច់ដាក់ឯងចម្លែកណាស់នរណាមិនដឹងមូលហេតុបដូរដៃកាន់ធ្ងន់ម្លេះបងធ្វើបាបឯងឯងថាយប់មិញខ្ញុំទៅរកឯងឯងថាគេនោះមិនមែនឯងពេលណាខ្ញុំមិនមែនខ្ញុំរបស់ខ្ញុំឲ្យយកឯណាបាត់ហើយតែទុកអាសយដ្ឋាន បើខ្ញុំស្មានត្រូវគេចង់ឲ្យឯងទៅរកគេនៅទីនោះប្រហែលយើងទៅនឹងដឹងអ្នកណាធ្វើបាបខ្ញុំក៏គិតអីចឹងតែគេខ្លាំងពេកបើខ្ញុំទៅគ្រាន់តែចំណីពិតជាបញ្ហាយប់នេះយើងទៅជាមួយគ្នាល្អបានយើងត្រឡប់ទៅវិញខ្ញុំទៅត្រៀមខ្លួនយប់នេះច្បាស់ជាមានចម្បាំងវឹកវរធ្វើអីធ្វើអីធ្វើអីខ្ញុំតាមមើលឯងយូរហើយឯងណាត់គេឬយ៉ាងម៉េចខ្ញុំណាត់ជួបមិត្តអ្នកមិត្តនៅណាឈ្មោះអីខ្ញុំឈ្មោះចៃទៅវីឡា44 44ទៅ44ធ្វើអីណាត់ជួបគេណាត់គេហៅហៅខ្មោចមកទៅ44តែគ្មានបងប្អូនទេយកម្ហូបមិនអីទេខ្ញុំថាល្អខ្ញុំប្រាប់ខ្ញុំ44ទៅទ្វារស្រុកសួរចេញស្រុកទៅទ្វារសកលគុំជាស្រុកទ្វារមើលស្រុកទៀតជន់គុំឲ្យខ្ញុំបំបែកអ្នកជន់ទៅច្បាស់ជាជន់មិនជាប់តាមពិតអ្នកយកខ្ញុំយូរហើយបើចូលចិត្តខ្ញុំម្លេះហើយនិយាយមកមិត្តអ្នកនឹងសង្សារវាងញៀនមិនស្គាល់គ្មានន័យខ្មោចឈួតតែពួកគេគុំនិយាយគ្រូគ្រូអ្នកក្រៅចៅហ្វាយទិញឆ្ត្រតូចឆាក់ប្រពន្ធគាត់នាងចង់ថតរូបពឹកវោឆត្រតូចនោះជាអ្នកប្រមាញ់តែស្ត្រីនេះខ្មោចស្រីពាក់មុខមុខលបួងសម្លាប់ខ្លួន